MH-6 Little Bird បាក់សីដែលអាចសម្លាប់មនុស្សបានដែលអ្នកនឹងមិនហ៊ានប្រឈមមុខដាក់វាជំរាបសួរទស្សនិកជនយើងខ្ញុំសូមជូនពរលោកអ្នកឲ្យមានសុខភាពល្អហើយសូមអញ្ជើញតាមដានកម្មវិធីចំណេះដឹងយោធាដូចតទៅប្រិយមិត្តមិនដែលស្ដាប់ជាទីមេត្រីអ្នកអាចស្គាល់មិនត្រឹមតែតាមរយៈកម្មវិធីវឹកវើយ៉ាងម៉ត់ចត់ដល់ទីបញ្ចប់នៃដែនកំណត់របស់មនុស្សប៉ុណ្ណោះទេភាពល្បីល្បាញនៃកម្លាំងពិសេសរបស់អាមេរិកក៏កើតចេញពីអាវុធយុទ្ធភ័ណ្ឌរួមបញ្ចូលគ្នាជាឧបករណ៍ទំនើបប៉ុន្តែមានលក្ខណៈតូចច្រឡឹងអមជាមួយទាហានគ្រប់បេសកកម្មគ្រប់មជ្ឈដ្ឋានប្រយុទ្ធទាំងអស់នេះធ្វើឲ្យកងកម្លាំងសហរដ្ឋអាមេរិកទោះបីជាមានឧបករណ៍តូចក៏ដោយប៉ុន្តែអាចគ្រប់គ្រងគ្រប់ស្ថានភាពបានគ្រប់គ្រាន់ដើម្បីបង្កការភ័យខ្លាចដល់ជនទាំងឡាយដែលចូលមកដោយចៃដន្យរួមទាំងឧទ្ធម្ភាគចក្រ MH-6 ដែលមានឈ្មោះហៅក្រៅថា LH Ray កំពុងលេចចេញជាអាវុធដ៏ល្អឥតខ្ចោះសម្រាប់រយៈពេលខ្លី Live Kill Mission ដែលបានក្លាយជាពាណិជ្ជកម្មសញ្ញារបស់កងកម្លាំងពិសេសរបស់អាមេរិកលោកស្រីវាត្រូវបានបង្ហាញនៅក្នុងឆ្នាំ1980វាជាកំណែកែប្រែនៃ OH-6 Keros ដែលបានប្រយុទ្ធនៅប្រទេសវៀតណាមការដាក់ឲ្យប្រើប្រាស់ឧទ្ធម្ភាគចក្រគ្រួសារ Little Bird ដើមឡើយមានគោលបំណងដើម្បីបម្រើការដល់ការស្វែងរករបស់កងទ័ពសហរដ្ឋអាមេរិកសម្រាប់ការវាយប្រហារដោយពន្លឺពហុមុខងារនិងឧទ្ធម្ភាគចក្រដឹកជញ្ជូនតម្រូវការនេះស្ថិតនៅក្រោមគំរូបច្ចេកវិទ្យាលម្អិតលេខ153ហើយខ្លួនវាគឺជាផ្នែកមួយនៃកម្មវិធី Live Observation Helicopter របស់កងទ័ពសហរដ្ឋអាមេរិកសប្តាហ៍ថ្ងៃនេះឧទ្ធម្ភាគចក្រដឹកជញ្ជូននិងវាយប្រហារ Boeing MH-6 Little Bird ដែលត្រូវបានគេស្គាល់ផងដែរថាជា Killer H បាក់សីឃាតករនិងបម្រែបម្រួលនៃការវាយប្រហាររបស់វា RH-6 ត្រូវបានគេស្គាល់ថាជាឧទ្ធម្ភាគចក្រធុនស្រាលដែលប្រើប្រាស់ដោយកងកម្លាំងពិសេសវរៈជនភាគច្រើននៃសហរដ្ឋអាមេរិកនៅក្នុងនោះឈ្មោះមិនអាចបដិសេធបានឡើយគឺកងវិរៈសេនាធំប្រតិបត្តិការពិសេសផ្លូវអាកាសទី106នៃកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេស្គាល់ថាជា Night Stalker ឬអាចបកប្រែថាជា Night Hunter លើពីនេះទៅទៀតមនុស្សក៏ឃើញ MH-6 នៅក្បែរទាហាននៃកម្លាំង Delta ផងដែរកងវីរៈសេនាធំទី75និងកងនាវាអាមេរិក Night Stalker Shield Delta គឺជាកម្លាំងទាំងអស់ដែលគេស្គាល់សម្រាប់បេសកកម្មសម្ងាត់ពិសេសនិងសម្ងាត់របស់ពួកគេដែលភាគច្រើនផ្ដល់នូវការស៊ើបការសម្ងាត់ការវាយឆ្មក់ការឆ្លប់យកការជ្រៀតចូលនិងការបំផ្លាញគោលដៅសម្រាប់កងកម្លាំងទាំងនេះយានចម្បាំងធុនតូចប្រើប្រាស់បានយូរជាមួយនឹងការចល័តខ្ពស់ប្រតិបត្តិការនៅគ្រប់មជ្ឈដ្ឋានដែលមានកម្លាំងភ្លើងគ្រប់គ្រាន់ក្នុងរយៈពេលដ៏ខ្លីតែងតែត្រូវបានចាត់ទុកថាជាអាទិភាពកំពូលមួយសម្រាប់សកម្មភាពនៃធម្មជាតិពិសេសដែលទាមទារឲ្យមានការជ្រៀតចូលជ្រៅនិងការវាយប្រហារដ៏គ្រោះថ្នាក់ដែលមិនមានការកត់សម្គាល់ទុកជាមុននៅគ្មាននរណាម្នាក់ឬដូច្នេះក្រុមការងាររបស់ Night Stalker វីរៈជនមិនមែនត្រឹមតែជាឧទ្ធម្ភាគចក្រដូចជា UH-60 Black Hawk ឬឧទ្ធម្ភាគចក្រ AH-64 Apache ដ៏ស្មុគស្មាញនោះទេនៅពេលនោះឧបករណ៍ហោះហើរដែលមានទម្ងន់ទទេត្រឹមតែ777គីឡូក្រាមដែលតិចជាង 4/3 នៃទម្ងន់របស់ Luxus 570ជាមួយនឹងកាប៊ីនយន្តហោះដែលមានទាហាន6នាក់ដែលមានសមត្ថភាពផ្លាស់ទីក្នុងល្បឿនអតិបរមារហូតដល់175ម៉ាយក្នុង1ម៉ោងស្មើនឹង 281.6 គីឡូម៉ែត្រក្នុង1ម៉ោងហើយបានបង្ហាញឲ្យឃើញជាក់ស្ដែងជាងនេះទៅទៀតព្រោះយ៉ាងហោចណាស់វាមានសមត្ថភាពលឿនពេញមួយយប់ដោយជួយទាហានអិសរាជជនទៅដល់គោលដៅបានយ៉ាងឆាប់រហ័សដរាបណាកម្លាំងសត្រូវមិនទាន់បានចេញគ្រាន់តែថាអាវុធ MH-6 អាចកាន់រួមមាន M230 30 mm chain gun កាំភ្លើង 0.5 Cal Gulf 19 Gatling កាំភ្លើងខ្លី M134 7.62 mm គ្រាប់រ៉ុកែត LAU-68DA គ្រាប់រ៉ុកែត Hydra 70 គ្រាប់រ៉ុកែត AGM-114 Hellfire និងសូម្បីតែមីស៊ីល FIM-92 Stinger ពីអាកាសទៅអាកាសផងដែរជាទូទៅបំផុតនៅលើកំណែ AH-6 គឺជាប្រព័ន្ធកាំភ្លើងយន្តបង្វិលដែលមានអត្រានៃការបាញ់ 6000 ជុំក្នុង1នាទីនោះគឺច្រើនជាងគ្រប់គ្រាន់ក្នុងការផ្ដល់កម្លាំងភ្លើងដែលត្រូវការដើម្បីគាំទ្រទាហានអិសរាជជនមួយចំនួនតូចដែលវាយប្រហារ FIM-92 Stinger បានបំផ្លាញការតស៊ូទាំងអស់បានយ៉ាងឆាប់រហ័សនៅចំណុចខ្សោយរបស់សត្រូវដូចជាព្រលានយន្តហោះស្ថានីយ៍រថភ្លើង
កំពង់ផែមជ្ឈមណ្ឌលបញ្ជាប្រហែលជាសំបីតែរោងចក្រឃ្លាំងអាវុធនិងស្បៀងអាហាររបស់សត្រូវផងដែរតាមពិតទៅក្នុងសង្គ្រាមដ៏អស្ចារ្យពីសម័យបុរាណរហូតដល់សម័យទំនើបគ្រោះថ្នាក់ដ៏ធំបំផុតដែលគំរាមកំហែងដល់កងកម្លាំងវាយឆ្មក់គឺលទ្ធភាពដែលកងទ័ពសត្រូវមកពីមុខតំណែងផ្សេងទៀតនឹងទទួលស្គាល់បានយ៉ាងឆាប់រហ័សហើយចាប់ផ្ដើមការវាយប្រហារតបតជាមួយនឹងចំនួនដ៏ច្រើនលើសលប់និងកម្លាំងកំភ្លើងបន្ទាប់មកកម្លាំងដែលបំពេញបេសកកម្មក្នុងការវាយឆ្មក់ទោះមានភាពខ្លាំងក្លាយ៉ាងណាក៏ដោយទំនងជាមិនអាចរស់រានមានជីវិតបានឡើយដូច្នេះហើយទោះបីជាគោលដៅសំខាន់នៃយុទ្ធនាការនេះត្រូវបានសម្រេចក៏ដោយក៏ទាហានត្រូវបានបាត់បង់ផងដែរពិតជាមានគុណធម៌បំផុតនេះគឺជាបទពិសោធន៍បង្ហូរឈាមដែលទាហានអាមេរិកត្រូវតស៊ូទ្រាំពេញមួយប្រវត្តិសាស្ត្រមិនយូរប៉ុន្មានដែរក្នុងចំណោមនោះគឺសមរភូមិដែលមានពិន្ទុខ្ពស់បំផុត205នៅកូរ៉េនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ1950កងវីរៈសេនាតូច Ranger ទី8នៃកងទ័ពសហរដ្ឋអាមេរិកបានទទួលបេសកកម្មដើម្បីវាយប្រហារកាន់កាប់ចំណុចខ្ពស់205ដែលមានទីតាំងនៅជាប់ទន្លេ Chongchon ក្នុងប្រទេសកូរ៉េអង្គភាពនេះទើបតែបានបង្កើតរយៈពេល3ខែប៉ុណ្ណោះត្រូវបានគេចល័តទៅវាយប្រហារតំបន់205ដែលមានរយៈកម្ពស់ខ្ពស់មិនដឹងទេថាកងកម្លាំងស្ម័គ្រចិត្តរបស់ចិនកាន់កាប់ទីតាំងនេះផងដែរត្រៀមធ្វើយុទ្ធនាការប្រឆាំងទ្រង់ទ្រាយធំមេទ័ពអាមេរិកជឿថាការប្រើការបញ្ជាដើម្បីវាយប្រហារចំណុចខ្ពស់គឺជាយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពមួយព្រោះវាត្រូវបានអនុវត្តដោយជោគជ័យក្នុងកំឡុងសង្គ្រាមលោកលើកទី2ទោះបីជាយ៉ាងណាក៏ដោយការកណនារបស់ពួកគេទាំងអស់បានធ្លាក់ចុះនៅពេលដែលពួកគេបានជួបប្រទះនឹងកម្លាំងការពារដ៏ក្រាស់របស់កងទ័ពចិនដែលធ្វើឲ្យកងកម្លាំងដូអាមេរិករងរបួសយ៉ាងធ្ងន់ធ្ងរហើយបានត្រួសត្រាយផ្លូវសម្រាប់កងថ្មើរជើងដើម្បីបើកការវាយប្រហារចំនួន6ប្រឆាំងនឹងទីតាំងរបស់កងវីរៈសេនាតូចទី8ក្នុងចំណោមកងវីរៈសេនាតូចលេខ88ដែលបានវាយលុក High Point ចំណុចខ្ពស់205មានតែ20នាក់ប៉ុណ្ណោះដែលបានរួចផុតពីការប្រយុទ្ធដើម្បីចាក់ចេញពីតំបន់នោះការរងរបួសរបស់កងទ័ពលេខ8មិនខុសពីកងពលថ្មើរជើងធម្មតានោះទេធ្វើឲ្យការប្រើប្រាស់របស់ពួកគេគ្មានប្រយោជន៍នៅពេលដែលពួកគេមិនអាចបង្អង់ភាពជឿនលឿនរបស់យោធាចិនដូចថ្មីៗនេះការបរាជ័យរបស់អាមេរិកក្នុងការជួយសង្គ្រោះចំណាប់ខ្មាំងនៅសហរដ្ឋអាមេរិកក្នុងទីក្រុងតេអេរ៉ង់ក្នុងកំឡុងពេលវិបត្តិនេះរដ្ឋបាលរបស់លោកប្រធានាធិបតីលោក Jimmy Carter បានពិចារណាដំណោះស្រាយយោធាជាច្រើនចំពោះបញ្ហានេះការវាយប្រហារជាប្រចាំលើអេរ៉ង់ត្រូវបានគេចាត់ទុកថាគ្មានន័យនោះទេហើយយុទ្ធនាការផ្លូវអាកាសក៏ពិបាកក្នុងការបង្ខំឲ្យក្រុងតេរ៉ង់ដោះស្រាយលែងបានផងដែរយោធាអាមេរិកបានដាក់ផែនការជួយសង្គ្រោះចំណាត់ខ្មាំងដោយឧទ្ធម្ភាគចក្រដោយប្រើកម្លាំងធ្វើកោតកម្មរួមទាំងការបញ្ជាការនិងកងកម្លាំងពិសេស Delta Force ប្រតិបត្តិការនេះតម្រូវឲ្យឧទ្ធម្ភាគចក្រទម្លាក់កងទ័ពនៅជិតកន្លែងដែលចំណាត់ខ្មាំងត្រូវបានចាប់ខ្លួនកងកម្លាំងពិសេសនឹងបន្សាបឆ្មាំអ៊ីរ៉ង់និងជួយសង្គ្រោះចំណាត់ខ្មាំងតែម្ដងមុនពេលដែលយោធាអារ៉ង់អាចប្រតិកម្មព្រោះថាសូម្បីតែកំហុសតូចតាចក៏អាចធ្វើឲ្យយុទ្ធនាការនេះត្រូវបរាជ័យផងដែរទោះបីជាយ៉ាងណាក៏ដោយនៅពេលដែលអាមេរិកធ្វើយុទ្ធនាការឥន្ទ្រីពិឃាតអ្វីៗបានផ្ទុយនឹងផែនការដើមព្យុះខ្សាច់ភ្លាមៗបានបណ្ដាលឲ្យឧទ្ធម្ភាគចក្រ MH-6D មួយក្នុងចំណោមឧទ្ធម្ភាគចក្រ MH-6D ទាំង8គ្រឿងដែលបានចូលរួមក្នុងប្រតិបត្តិការនោះវិលត្រឡប់មកវិញខណៈដែល2គ្រឿងផ្សេងទៀតមានបញ្ហាបច្ចេកទេសនៅពេលចុះចតដោយហេតុថាឧទ្ធម្ភាគចក្រ5គ្រឿងដែលនៅសេសសល់មិនគ្រប់គ្រាន់មេបញ្ជាការផ្ទាល់បានសម្រេចចិត្តលុបចោលបេសកកម្មជួយសង្គ្រោះទោះបីជាយ៉ាងណាក៏ដោយនេះគឺជាពេលដែលគ្រោះមហន្តរាយពិតប្រាកដបានកើតឡើងក្នុងកំឡុងពេលនៃការដកថយឧទ្ធម្ភាគចក្រ MH-6D បានធ្លាក់ចូលក្នុងយន្តហោះដឹកជញ្ជូន C-130 ដែលបានសម្លាប់ទាហានអាមេរិក8នាក់កងកម្លាំងពិសេសរបស់អាមេរិកមានការភ័យស្លន់ស្លោជាខ្លាំងនិងបានទាញចេញពី C-130 ដែលនៅសេសសល់ដើម្បីដកខ្លួនចេញពីទីតាំងប្រមូលផ្ដុំហើយបន្សល់ទុកឧទ្ធម្ភាគចក្រនៅដដែលនិងផែនការសម្ងាត់កំពូលនៃប្រតិបត្តិការជួយសង្គ្រោះនេះត្រូវបានចាត់ទុកថាជាការបរាជ័យក្នុងសមរភូមិលើកដំបូងរបស់កងកម្លាំងពិសេស Delta Force នៅពេលដែលអ្នកស៊ើបការនៅក្នុងទីក្រុង Tehran ត្រូវបានចាប់ខ្លួនពីបទបែកធ្លាយប្លង់មេយុទ្ធនាការដ៏មហន្តរាយនេះក៏បានរួមចំណែកដល់ការបាត់បង់លោក Jimmy Carter ក្នុងការបោះឆ្នោតប្រធានាធិបតីឆ្នាំ1980ផងដែរវាមានឥទ្ធិពលផ្ទាល់ដល់ការសម្រេចចិត្តបង្កើត Task Force
ដែលជាអង្គភាពឧទ្ធម្ភាគចក្រវីរៈជនឧទ្ទិសដល់បេសកកម្មគាំទ្រអង្គភាពប្រតិបត្តិការពិសេសនៅលើទឹកដីដែលមានរហស្សនាមថា Night Stalker ហើយក៏ជាអង្គភាពទី1នៃយោធាអាមេរិកដែលត្រូវបានបំពាក់ដោយ MH-6 ប្រហែលជាសម័យនោះទាហានអាមេរិកគ្រាន់តែចង់បានយានជំនិះដែលមានចលនាខ្ពស់គ្រប់គ្រាន់ដើម្បីជួយពួកគេដកថយដោយសុវត្ថិភាពឥឡូវនេះទាហាន Night Stalker អាចមានសន្តិភាពផ្លូវចិត្តជាងការកាន់តំណែងមុនរបស់ពួកគេព្រោះបក្សីពិឃាតរបស់ពួកគេមានភាពបត់បែនឥតខ្ចោះបន្ថែមពីលើល្បឿនដ៏អស្ចារ្យនិងអន្តរជាតិដល់ទៅ235លីត្រនិងកម្លាំងភ្លើងមធ្យម MH-6MS ក៏មានកម្ពស់ 20,000 ហ្វីតផងដែរប៉ុន្តែមានប្រសិទ្ធភាពបំផុតនៅពេលហោះហើរជិតដីសំខាន់បំផុតបក្សីពិឃាតនេះមានរយៈចម្ងាយអតិបរមារហូតដល់205ម៉ាយពលគឺ330គីឡូម៉ែត្រឬប្រហែល2ម៉ោងនៃការហោះហើរមិនឈប់ឈរដូច្នេះទាហានប្រហែលជាមិនមានការព្រួយបារម្ភអំពីមូលដ្ឋានរបស់ពួកគេអស់អូស្មန်ដូចគ្នានេះដែរពីដានកម្ពស់ 20,000 ហ្វីតក៏លើសពីគ្រប់គ្រាន់សម្រាប់គ្របដណ្ដប់លើផ្ទៃដីការជាប់តាក់ទងគ្នានៃកងកម្លាំងប្លង់ការងារប្រព័ន្ធការពារសត្រូវនៅក្នុងតំបន់ប្រយុទ្ធដែលបង្កើតផែនការវាយប្រហារឬចុះចតសមហេតុផលក្នុងរយៈពេលខ្លីបំផុតដែលអាចធ្វើទៅបានសូម្បីតែក្នុងករណីដែលយន្តហោះ MH-6 ត្រូវបានរកឃើញដោយសត្រូវក៏ដោយលទ្ធភាពនៃការផ្លាស់ប្ដូរកម្ពស់ភ្លាមៗអ្នកបើកបរយន្តហោះក៏អាចរត់គេចចេញបានយ៉ាងលឿនដោយការបង្កើនឬបន្ថយកម្ពស់ដោយកាត់បន្ថយសមត្ថភាពក្នុងការគេចចេញពីភ្លើងរបស់សត្រូវជាការប៉ុណ្ណាការប្រយុទ្ធគ្នាស្ទើរតែគ្រប់សមរភូមិបានបង្ហាញពីការពិតដ៏ឃោរឃៅថាស្រទាប់ពាសដែកដែលបំពាក់លើយន្តហោះគ្រប់ប្រភេទមិនថាឧទ្ធម្ភាគចក្រប្រយុទ្ធឬយន្តហោះវាយប្រហារនោះទេនៅតែមានភាពផុយស្រួយខ្លាំងប្រឆាំងនឹងសត្រូវប្រភេទកាំជ្រួចវាយប្រហារពីដីហេតុផលសម្រាប់បញ្ហានេះគឺដោយសារតែអ្នកផលិតអាចគ្របដណ្ដប់យន្តហោះបានតែមួយនឹងស្រទាប់ពាសដែកស្ដើងបំផុតដូចជាបន្ទាក់អាលុយមីញ៉ូម 10 មីលីម៉ែត្រដើម្បីធានានូវសមត្ថភាពរបស់ឧបករណ៍ទាំងនេះក្នុងការហោះហើរទន្ទឹមនឹងនោះវាងាយស្រួលពេកក្នុងការដាក់ពង្រាយអាវុធមួយចំនួនធំដែលមានកម្លាំងបាញ់គ្រប់គ្រាន់ដើម្បីបំផ្លាញឧបករណ៍ហោះហើរបែបនេះទោះបីជាក្រុមឧទាមក៏ដោយនោះក៏ជាហេតុផលមួយក្នុងចំណោមហេតុផលដែលឧទ្ធម្ភាគចក្រប្រយុទ្ធរបស់អាមេរិកជាច្រើនធ្លាក់មកលើកាំភ្លើងប្រឆាំងយន្តហោះ23មីលីម៉ែត្រ57មីលីម៉ែត្រនិងសូម្បីតែកាំជ្រួច SA-7 បុរាណដែលបាញ់ដោយស្មារបស់ប្រទេសអ៊ុយក្រែនក៏ដោយរថក្រោះ KA-52 ក៏រងការខូចខាតយ៉ាងច្រើនពីអាវុធប្រឆាំងយន្តហោះចម្បាំងរបស់អ៊ុយក្រែនបង្ហាញថាប្រសិនបើមិនអនុវត្តបេសកកម្មដើម្បីគាំទ្រយោធាទ្រង់ទ្រាយធំមធ្យោបាយសុវត្ថិភាពបំផុតសម្រាប់ឧទ្ធម្ភាគចក្រប្រយុទ្ធដើម្បីរស់រានមានជីវិតពីការវាយប្រហារដោយភ្លើងពីដីគឺត្រូវតែគេចខ្លួនបានយ៉ាងលឿនរថក្រោះ KA-52 ក៏រងការខូចខាតយ៉ាងច្រើនពីអាវុធប្រឆាំងយន្តហោះចម្បាំងរបស់អ៊ុយក្រែនបើទោះបីជាជនជាតិរុស្ស៊ីនៅពេលនោះស្ទើរតែគ្រប់គ្រងលើមេឃរបស់ប្រទេសក៏ដោយការពិតបង្ហាញថាប្រសិនបើមិនអនុវត្តបេសកកម្មដើម្បីគាំទ្រអង្គភាពទ្រង់ទ្រាយធំនោះទេមធ្យោបាយសុវត្ថិភាពបំផុតសម្រាប់ឧទ្ធម្ភាគចក្រប្រយុទ្ធដើម្បីរស់រានមានជីវិតពីការវាយប្រហារដោយសត្រូវគឺត្រូវរត់គេចឲ្យលឿនឬគេចដោយច្បាស់លាស់ឧទ្ធម្ភាគចក្រធុនតូចនិងស្រាលដែលមានកម្លាំងបាញ់គ្រប់គ្រាន់ដូចជា MH-6 ដែលបានបើកដោយអ្នកបើកបរយន្តហោះដែលមានបទពិសោធន៍ពិតណាស់មានឱកាសច្រើនជាងឧទ្ធម្ភាគចក្រដែលមានអាវុធធុនធ្ងន់ប៉ុន្តែខ្វះការចល័តខណៈដែលសពាវុធរបស់រុស្ស៊ីមានភាពល្បីល្បាញដោយសារតម្លៃសមរម្យភាពធន់និងភាពងាយស្រួលនៃការប្រើប្រាស់ប៉ុន្តែជាមួយនឹងចំណុចរអាក់រអួលខ្លាំងអាវុធរបស់អាមេរិកត្រូវបានចាប់អារម្មណ៍ជាយូរណាស់មកហើយមិនត្រឹមតែតម្លៃដ៏ថ្លៃរបស់វាប៉ុណ្ណោះទេប៉ុន្តែវាក៏មានកម្រិតខ្ពស់នៃការលួងលោមនិងឧបករណ៍ Digital ដ៏ស្មុគស្មាញផងដែរហើយជាការពិតណាស់ Little Bird គឺមិនមានករណីលើកលែងនោះទេនៅពេលដែលបំពាក់ដោយកាប៊ីនយន្តហោះដែលស្ទើរតែស្រោបទាំងស្រុងជាមួយនឹងប្រព័ន្ធគ្រប់គ្រង Digital ដែលបានបង្ហាញនូវកម្រិតប្រសិទ្ធភាពដ៏អស្ចារ្យក្នុងការជួយអ្នកបើកបរហើយដោយហេតុនេះធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពប្រយុទ្ធទាំងមូលដូចនេះនៅពេលដែលត្រូវបានសាកល្បងដោយអ្នកបើកបរយន្តហោះនេះអាចចុះចតបានស្ទើរគ្រប់ទីតាំងទាំងអស់មិនថាជាផ្លូវដំបូលឬនៅពេលវាយប្រហារគោលដៅច្រើនក្នុងពេលដំណើរគ្នាគោលដៅផ្សេងគ្នាក៏ដោយក្រៅពីនេះ MH-6 ក៏បានបង្ហាញប្រសិទ្ធភាពផងដែរនៅពេលដែលវាបានបង្ហាញខ្លួននៅក្នុងការដាក់ពង្រាយប្រព័ន្ធកំណត់ទីតាំងរហ័សដើម្បីចុះចតកងទ័ពនៅលើដីយ៉ាងឆាប់រហ័សប្រហែលជាអ្នកទាំងអស់គ្នាដឹងហើយការអនុវត្តតែងតែមានលក្ខណៈវិនិច្ឆ័យដែលការពិតត្រូវបានវិនិច្ឆ័យ
ក៏ដោយសារតែប្រសិទ្ធភាពនៃខ្សែឧទ្ធម្ភាគចក្រនេះក្នុងការអនុវត្តក្នុងការប្រយុទ្ធដែលកងកម្លាំងពិសេសរបស់សហរដ្ឋអាមេរិកបានផ្ដល់រហស្សនាមឲ្យពួកវាដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះថាបាក់សីពិឃាតដែលសម្លាប់អតីតអ្នកបើកបរប្រតិបត្តិការពិសេសរបស់សហរដ្ឋអាមេរិកគ្មានឧទ្ធម្ភាគចក្រវាយប្រហារសពថ្ងៃនេះអាចប្រៀបបានជាមួយនឹង MH-6 តាក់ទងទៅនឹងភាពបត់បែននិងអាចបត់បែនបាននៅលើសមរភូមិនោះទេនេះក៏ជាហេតុផលមួយដែលជនជាតិអាមេរិកល្បីល្បាញជាយូរណាស់មកហើយសម្រាប់ល្បឿននៃការផ្លាស់ប្ដូរអាវុធដូចជាការផ្លាស់ប្ដូរសម្លៀកបំពាក់ប៉ុន្តែនៅតែជឿជាក់លើការប្រើប្រាស់ MH-6 Little Bird ក្នុងកំឡុងពេលរយៈពេល40ឆ្នាំមុនបើទោះបីជាពួកគេស្ទើរតែមិនអាចប្រើប្រាស់ការការពារនិងកម្លាំងភ្លើងដ៏មានឥទ្ធិពលក្នុងកំឡុងសង្គ្រាមនៅអ៊ីរ៉ាក់ជាមួយនឹងជំរឿសដំបូងសម្រាប់ការវាយឆ្មក់នៅក្នុងទីក្រុងនានាដែលបានអនុញ្ញាតឲ្យកងទ័ពធ្វើប្រតិបត្តិការគ្រប់ទីកន្លែងសូម្បីតែក្នុងវាលខ្សាច់ដ៏ក្តៅនៃប្រទេសអ៊ីរ៉ាក់ក៏ដោយអាហ្វហ្គានីស្ថានឬអ្នកជិតខាងតូចរបស់អាមេរិកប៉ាណាម៉ា MH-6 ក៏ត្រូវបានឃើញជាទៀងទាត់ហោះហើរពីលើអគារខ្ពស់ៗនៅក្នុងទីក្រុងធំៗរបស់សហរដ្ឋអាមេរិកកំឡុងពេលធ្វើសមយុទ្ធការវឹកវើទាំងនេះគឺជាគន្លឹះក្នុងការជួយអ្នកបើកបរយន្តហោះឲ្យមានភាពមុតស្រួចក្នុងការប្រឆាំងភារវកម្មនិងជំនាញជួយសង្គ្រោះចំណាប់ខ្មាំងនោះក៏បង្ហាញមួយផ្នែកដល់យើងអំពីកម្រិតនៃការជឿទុកចិត្តរបស់កងកម្លាំងពិសេសរបស់សហរដ្ឋអាមេរិកជាមួយនឹងឧទ្ធម្ភាគចក្រប្រភេទនេះទោះបីជាយ៉ាងណាក៏ដោយដោយសពាវុធរបស់សហរដ្ឋអាមេរិកផ្សេងទៀតដែរ MH-6 នឹងមកដល់ចំណុចនៃការចូលនិវត្តន៍បន្តិចម្ដងដែលផ្ដល់កន្លែងសម្រាប់ឧទ្ធម្ភាគចក្រចំនួនថ្មីដែលទីក្រុងវ៉ាស៊ីនតោនចាត់ទុកថាវាទំនើបជាងកាន់តែសមរម្យសម្រាប់តម្រូវការខ្ពស់របស់ទាហានអាមេរិកនៅលើសមរភូមិដែលកាន់តែស្មុគស្មាញថ្មីនេះយោធាអាមេរិកត្រូវបានគេរំពឹងថានឹងជំនួសយន្តហោះ MH-6 ទាំងនេះទាំងស្រុងនៅដើមឆ្នាំ2030ជាមួយនឹងយន្តហោះថ្មីមួយក្នុងចំណោមយន្តហោះ2គឺ Sikorsky Raider H និង Bell 660 Invictus ទាំង Raider H និង Bell Invictus ត្រូវបានគេនិយាយថាស័ក្តិសមនឹងតួនាទីជំនួសបញ្ហាគឺថា MH-6 គឺជាយន្តហោះផ្ទុកកងទ័ពខណៈដែល Raider H មានបន្ទុកអ្នកដំណើរសម្រាប់ទាហានរហូតដល់6នាក់ Invictus មិនអាចផ្ទុកអ្នកដំណើរជាមួយវាបានទេក្នុងនោះជាមួយ Raider H ចាប់អារម្មណ៍ជាមួយនឹងសមត្ថភាពរបស់វាក្នុងល្បឿនឈានដល់220ម៉ាយពលគឺ480គីឡូម៉ែត្រក្នុង1ម៉ោងប៉ុន្តែទោះបីជាបាក់សីមរណៈទាំងនោះត្រូវបានជំនួសក្នុងពេលឆាប់នេះក៏ដោយក្នុងរយៈពេល40ឆ្នាំកន្លងមកពួកគេបានបំពេញតួនាទីរបស់ពួកគេបានយ៉ាងល្អក្នុងការអមដំណើរទាហាននៃកងកម្លាំងពិសេសរបស់សហរដ្ឋអាមេរិកនិងបានធ្វើឲ្យមានការចាប់អារម្មណ៍មិនអាចបំភ្លេចបានចំពោះអ្នកដែលចូលចិត្តឧទ្ធម្ភាគចក្រវាយប្រហារប្រិយមិត្តម្នាក់ស្ដាប់សូមមេត្តាបញ្ចេញមតិយោបល់របស់អ្នកនៅផ្នែកខាងក្រោមហើយសូមកុំភ្លេចចុចប៊ូតុង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណជួបគ្នាក្នុងប្រតិបត្តិព័ត៌មានក្រោយទៀត